កសួងអភិវឌ្ឍន៍ចេញសេចក្តីជូនដំណឹងជាផ្លូវការអនុញ្ញាតឲ្យបើកដំណើរការសាឡារៀននិងស្តាតអូឡ িম্প ិកឡើងវិញភីបល្អឥតខ្ចោះរបស់ மே ディមិច மே ディមិចធម្មជាតិពិតសម្រាប់ពិត ក្រសួងអប់រំយុវជននិងកីឡានៅព្រឹកថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2020នេះបានចេញសេចក្តីជូនដំណឹងស្ដីពីការអនុញ្ញាតឲ្យដំណើរការគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជននៅរាជធានីភ្នំពេញនិងទីរួមខេត្តកណ្ដាលព្រមទាំងការហាត់ប្រាណនិងលេងកីឡានៅក្នុងបរិវេណពិហុកីឡាឋានជាតិអូឡាំពិកឡើងវិញបន្ទាប់ពីផ្អាកមួយរយៈដោយសារព្រឹត្តិការណ៍៣វិជាសេចក្តីជូនដំណឹងរបស់ក្រសួងអប់រំដែលបានបានញព័រមៀនធានអឹម ទទួលបាននៅមុននេះបន្តិចបានបញ្ជាក់ថាក្រសួងពីព្រឹត្តិការបីវិជ័យការត្រូវបិទបញ្ចប់គណៈអប់រំយុវជននិងកីឡាសម្រេចអនុញ្ញាតឲ្យគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជននៅរាជធានីភ្នំពេញនិងទីរួមខេត្តកណ្ដាលดำเนินការឡើងវិញចាប់ពីថ្ងៃទី23ខែវិជ័យការឆ្នាំ2020ជាមួយគ្នានេះក្រសួងនៅតែរក្សាសម័យប្រឡងសញ្ញាបត្រមជ្ឈុំសិក្សាបឋមភូមិ ডিপ ្លូមនៅថ្ងៃទី30ខែវិជ័យការឆ្នាំ2020និងការប្រឡង អាញាបាត់មជ្ឈមសិក្សាទុតិយភូមិបាក់ដប់នៅថ្ងៃទី21ខែធ្នូឆ្នាំ2020ក្រសួងបន្តថាគឺស្ថានសិក្សាសាធារណៈនិងឯកជនទាំងអស់ត្រូវបន្តអនុវត្តគលការប្រតិបត្តិការស្តង់ដាសម្រាប់ដំណើរការសាលារៀនឡើងវិញក្នុងបរិបទ Covid-19 និងរក្សាគមលៀតសวัสดิภาพសង្គមនិងបុគ្គលលក្ខណៈលក្ខនៅក្នុងករណីចាំបាច់ត្រូវពាក់마ះការពារនៅក្នុងបរិវេណរបស់គ្រឹះស្ថានសិក្សា ជាមួយគ្នានេះក្រសួងអប់រំអនុញ្ញាតឲ្យមានការហាត់ប្រាណលេងកីឡានិងការចេញចូលបរិវេណពិហុគលាឋានជាតិអូឡ림픽ចាប់ពីថ្ងៃទី19ខែវិច្ឆិកានេះតទៅដោយបន្តអនុវត្តនូវវិធានការសុវត្ថិភាពសុខភាពនិងរក្សាគម្លាតសុវត្ថិភាពសង្គមសូមជម្រាបថាដើម្បីទប់ស្កាត់ការរីករាលដាលជំងឺកូវីដ -19 ចូលថាកុំបាក់ព័ន្ធប្រតិការថ្ងៃទី3វិច្ឆិកាក្រសួងអប់រំកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ20 20បានប្រកាសផ្អាកដំណើរការសាលារៀននៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលរយៈពេល14ថ្ងៃជាមួយគ្នានេះសតអូឡាំពិកក៏ត្រូវប្រកាសបិទជាបណ្ដោះអាសន្នផងដែរតែនៅពេលនេះក្រសួងប្រកាសបើកឡើងវិញដូចធម្មតាខ្ញុំបាទកៅរដ្ឋាភិបាលពីទូរទស្សន៍អនឡាញ TNN តារីគួរជាជាសារលឿនខ្លួនទីរួចនិងកូម៉ា